ាលាដំបងនៃខេត្តកំពង់ឆ្នាំងសម្រាប់ឃុំខ្លួនមនុស្ស4នាក់ពាក់ព័ន្ធទៅនឹងករណីគ្រឿងញៀនសមត្ថកិច្ចបានឲ្យដឹងថាកាលពីថ្ងៃទី27ខែកញ្ញាម្សិលមិញសាលាដំបងខេត្តកំពង់ឆ្នាំងបានសម្រាប់ឃុំខ្លួនមនុស្ស4នាក់ក្នុងនោះមានស្រីម្នាក់ជាបណ្ដោះអាសន្នដើម្បីរងចាំថ្ងៃបើកសវនកម្មផ្ដន្ទាទោសពីបទចែកចាយនិងប្រព្រឹត្តគ្រឿងញៀនលោកជុនថារិតស្នងការរងនគរបាលខេត្តដែលដឹកនាំការបង្ក្រាបករណីជួញដូរនិងចែកចាយគ្រឿងញៀនខាងលើបាននិយាយឲ្យដឹងថាជនសង្ស័យទាំងនោះរួមមានឈ្មោះឈួនផាលីនអាយុ24ឆ្នាំឈ្មោះអ៊ីមកមួយអាយុ18ឆ្នាំភេទស្រីទាំងពីរនាក់ជាប្តីប្រពន្ធទី3ឈ្មោះហុងកំស្រូអាយុ35ឆ្នាំនិងទី4ឈ្មោះច័ន្ទលីហាវីអាយុ27ឆ្នាំពួកគេត្រូវបានសមត្ថកិច្ចឃាត់ខ្លួនកាលពីថ្ងៃទី26ខែកញ្ញាឆ្នាំ2015នៅចំណុចភូមិត្រពាំងចក្សាសង្កាត់កំពង់ឆ្នាំងក្រុងកំពង់ឆ្នាំងគណៈកំពង់ធ្វើសកម្មភាពចែកចាយថ្នាំញៀនក្នុងប្រតិបត្តិការនោះសមត្ថកិច្ចបានដកហូតថ្នាំញៀន2កញ្ចប់ធំទ្រស័ព្ទដៃ3គ្រឿងវត្ថុតាក់ទងចំនួន2គ្រឿងជីងជីងថ្លឹងថ្នាំញៀនម៉ូតូចំនួន2គ្រឿងកំបិតពូថៅនិងសម្ភារៈសម្រាប់ប្រើប្រាស់គ្រឿងញៀនមួយចំនួនទៀត